ាត់នេះខោចូលនេះចង់ដឹងរសជាតិហ្នឹងជឿដែរអត់ឲ្យទៅវិញបានយាយហ៎ទៅណាទៅគេចាំចាប់ពោះតាបងមកយ៉ាងមកត្រង់ចាំថ្នមបាញ់ធ្លាក់អាចទៅមកវិឆ្នាំវិញអាហ្នឹងតាត់ហ្នឹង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 ហ្
ហើយដល់នេះវាគេដាក់បងមកទៀតធ្វើឲ្យខ្លាញ់ណាដាក់ប្រយញ់ជិះដាក់ប្រយញ់ជិះដាក់ប្រយញ់ទៅវិញបានយាយហោះ